រឿងនេះមានចំណងជើងថាព្រះអង្គម្ចាស់វីតសោកហ្នឹងហើយវីតសោកដែលរឿងរ៉ាវនេះកើតមានក្រោយពេលដែលព្រះសម្មាសម្ពុទ្ធបរិនិព្វានបានជាង300ឆ្នាំបានន័យថាព្រះអង្គបរិនិព្វានហើយផុត300ឆ្នាំជាងនឹងមករឿងហ្នឹងកើតមាននៅនឹងបត្តលីបុត្រព្រះអង្គម្ចាស់វីតសោកនេះជាប្អូនប្រុសបង្កើតរបស់ព្រះបាទធម្មាសោកហ្នឹងហើយធម្មាសោកអ្នកខ្ញុំធ្លាប់ដូចឈ្មោះដែរធម្មាសោកណាហ្នឹងហើយស្វាមីនាងអសន្ធិមិត្តានោះដែលជាស្រីស្អាតហ្នឹងហើយស្អាតណាស់តែមិនដឹងមុខម៉េចទេស្អាតណាស់ព្រះអង្គម្ចាស់វីតសោកគឺជាព្រះអនុជព្រះអនុជរបស់ព្រះបាទធម្មាសោកព្រះបាទធម្មាសោកលោកជាអ្នកជ្រះថ្លាក្នុងព្រះពុទ្ធសាសនាច្រើនឧបត្ថម្ភពុទ្ធសាសនាហើយលោកសម្បូរដោយបុណ្យជ្រះថ្លាឧបត្ថម្ភហ្នឹងគឺសម្បូរបែបចំពោះព្រះពុទ្ធសាសនាតែចំណែកព្រះអង្គម្ចាស់វីតសោកលោកមិនមែនជាអ្នកជ្រះថ្លាចំពោះព្រះពុទ្ធសាសនាទេវីតសោកហ្នឹងលោកជ្រះថ្លាជាមួយពួកសាសនាក្រៅព្រះពុទ្ធសាសនាដល់ចឹងទៅមិនសូវសប្បាយចិត្តជាមួយបងប្រុសចាត់ចែងទានធ្វើចង្ហាន់ធ្វើអីចំពោះព្រះសង្ឃជ្រះថ្លាកសាងវត្តអារាមអីហ្នឹងគាត់មិនសប្បាយចិត្តទេគាត់ឃើញការលះបង់របស់ពួកនិក្រនដេរថីហ្នឹងគេលះបង់ខ្លាំងគេបដិបត្តិខ្លួនខ្លាំងដើម្បីឲ្យរួចចាកនៅកិលេសចាដូចញាតិញោមបានធ្លាប់ដឹងធ្លាប់ឮហើយដែលធ្លាប់ស្ដាប់ធម៌ហ្នឹងពេលខ្លះពួកអន្តរថីហ្នឹងពួកបរណកសបៈជាដើមហ្នឹងបើថាគេត្រូវធ្វើតន្តកម្មដើម្បីឲ្យងាប់កិលេសហ្នឹងគេចុះត្រាំទឹកត្រឹមកអញ្ចឹងណាដើម្បីឲ្យជ្រះបាបជ្រះកិលេសជ្រះមន្ទិលខ្លះទៅកាយដូចខ្សាច់កប់ដាក់ក្បាលទៅក្រោមជើងឡើងលើហ្នឹងមកព្រឹកវាស់ងាកហ្នឹងទៅដើម្បីឲ្យកិលេសចេញតាមមាត់ឲ្យអស់ខ្លះទៀតទៅមិនទទួលទានអាហារអត់អាហារ3ខែអត់អាហារ6ខែអត់អាហារ1ឆ្នាំខ្លះទៀតទៅចងជើងពយួរនឹងដើមឈើដាក់ក្បាលសំយ៉ងចុះមកក្រោមដើម្បីឲ្យកិលេសហ្នឹងធ្លាក់តាមមាត់តាមត្រចៀកតាមអីចឹងណាពួកពីហិរៈសាសនាពួកនិក្រនអន្តរថីដើម្បីអីដើម្បីលុតដំហាត់ពុទ្ធឲ្យខ្លួនឯងហ្នឹងឆ្ងាយចាកកិលេសឆាប់បានសម្រេចធម៌អាហ្នឹងគេយល់អញ្ចឹងណាញោមដែលឡែកព្រះអង្គម្ចាស់វីតសោកលោកឃើញអញ្ចឹងឃើញអ្នកបួសនេះឃើញអ្នកបួសពុទ្ធសាសនាដែលប្របាទធម្មាសោកទំនុកបំរុងហ្នឹងគាត់អត់សប្បាយចិត្តទេគាត់មើលទៅវាដូចស្រួលពេកដូចមិនឃើញធ្វើអីហាត់ពុទ្ធលុតដំអីផងដូចស្រួលពេកហើយចេះបានមានព្រះអរហន្តសម្រេចធម៌ដែរគាត់មិនជឿគាត់គិតអញ្ចឹងហើយក៏គាត់មិនប្រឆាំងបងធ្វើដែរតែគាត់មិនសប្បាយចិត្តគាត់មិនចូលចិត្តពេញពេញកម្លាំងអញ្ចឹងហើយដូចអត់មានឃើញធ្វើអីផងថាបានមគ្គផលដែរគាត់ទៅមើលពួកអន្តរថីគេខំបដិបត្តិណាខំធ្វើខ្លួនលំបាកម្លឹងម្លឹងរឿងអីដែលគេមិនបានមគ្គផលអីរបៀបអញ្ចឹងអញ្ចឹងទៅប្របាទធម្មាសោកតែងតែពយល់ព្រះអនុជកុំគិតអញ្ចឹង សត្វលោកមានហេតុមានផលសត្វលោកទាំងឡាយមានកម្មជាបច្ច័យរបស់សត្វលោកកុំជឿនៅអ្វីដែលមិនគួរជឿកុំយល់ខុសនៅអ្វីដែលយើងយល់ឃើញណាកុំត្រេកត្រអាលនៅអ្វីដែលគ្រាន់តែឃើញកុំពិចារណានៅអ្វីដែលយើងគ្រាន់តែឮហ្នឹងហើយបងតែតែបដៅប្អូនអញ្ចឹងឯងជាប្រចាំរាល់ថ្ងៃតែប្អូនធ្វើតែមិនដឹងនៅតែមិនជ្រះថ្លាមិនឃើញសមណៈសក្យបុត្រនឹងឃើញលះបង់អីផងស្រាប់តែមើលពួកអាចែលលះទៀតអាចែលលះគាត់ឃើញពួកអាចែលគេបួសមែនគេមានបាតមានអីមែនតែគេមិនស្លៀកពាក់ស្បង់ជីពរទេគេលះអាលីងហើយលោកសង្ឃក្នុងពុទ្ធសាសនាហ្នឹងថាលះអីបើបិទចិត្តគ្មានឃើញស្អីផងនេះពួកនោះគេលះអស់អាលីងសំបីតែខោគេមិនស្លៀកអាវគេមិនពាក់ខ្លួនទៅទេហើយថាអ្នកបួសក្នុងសាសនានេះល្អយ៉ាងម៉េចទៅតែតែយល់ចឹងញាតិញោមអើយញាតិញោមនេះច្រើនផងញាតិញោមញាតិញោមយល់ចឹងណាយល់ដូចគាត់ទេដូចវីតសោកទេអត់ទេហ៎យល់ដូចធម្មាសោកហ្នឹងហើយតែងតែប្រាប់ប្អូនជារឿយៗតែអត់ឃើញការលះបង់របស់អ្នកបួសទេដល់ពេលដូច្នេះតែបែបហ្នឹងមិនព្រមយល់ថាការលះបង់របស់អ្នកបួសហ្នឹងយ៉ាងណាទេអត់ដឹងថាមគ្គផលយ៉ាងណាទេថ្ងៃមួយព្រះរាជាព្រះបាទធម្មាសោកលោករកអបាយកលជាមួយសេនាបតីនិងអាមាត្យក្នុងវាំងដាក់កលដាក់ល្បិចសពគ្រប់ជាមួយគ្នាហើយមកពីពពាតព្រៃវិញជាមួយព្រះអនុជហ្នឹងក៏ដោះគេហៅដោះអលង្ការព្រះរាជាមកុដរាជជាដើមប្រខណ្ឌរាជជាដើមសម្លៀកបំពាក់ស្ដេចហ្នឹងណាញោមដោះទុកនៅក្រៅអញ្ចឹងហើយចូលទៅងូតទឹកតែចូលទៅងូតទឹកសេនាកាមាតហ្នឹងគេថាព្រះអង្គចាស់វីតសោកបើសិនជាក្រងអលង្ការព្រះរាជាមានមកុដមានប្រខណ្ឌរាជតែរួចពី7ថ្ងៃយើងនឹងឲ្យពេជ្ជឃាតកាត់ក្បាលឯងចោលធ្វើទៅធ្វើ7ថ្ងៃហ្នឹងទៅញាតិញោមអេញាតិញោមធ្វើទៅ7ថ្ងៃហ្នឹងសោយរាជទៅតែរួចពីការសោយរាជគឺក្បាលរបស់ឯងនឹងជ្រុះពីលើស្មាព្រោះអ្នកឯងចង់ដណ្ដើមរាជរបស់យើងប៉ុន្តែយើងឲ្យសោយរាជ7ថ្ងៃអញ្ចឹងព្រមសោយរាជ7ថ្ងៃហ្នឹងទៅឲ្យជ្រុលកាត់ក្បាលទៅហើយមិនធ្វើមិនបើអញ្ចឹងទៅហើយមិនរំលងអញ្ចឹងហ្នឹងប៉ុន្តែសេនាកាមាចេះញុះញង់ឯសេនាកាមាហ្នឹងវាត្រូវកលល្បិចជាមួយនឹងព្រះបាទធម្មាសោកហើយនិយាយត្រូវគ្នាហើយសោយរាជមានដូតន្ត្រីមានស្នំឯកមានស្រីស្នំពិនំពិនាងមានសេនាកាមាតរាជ7ថ្ងៃហ្នឹងជាស្ដេចផែនដីប៉ុន្តែតាមប្អួចញោមតាមប្អួចព្រះបរមរាជវាំងមានពេជ្ជឃាត7នាក់ស្រែករហូតដល់ថ្ងៃទី1ហើយនៅសល់តែ6ថ្ងៃទៀតទេយើងនឹងកាត់ក្បាលឯងហើយស្រែកតាមប្អួចញោមចឹងសួរអារម្មណ៍អ្នកឡើងសោយរាជនឹងមានអារម្មណ៍មិនដែរសប្បាយទេបានរាជសម្បត្តិតែសេចក្តីរីករាយក្នុងខ្លួនអត់ព្រោះឃើញអាថ្មិញក្រហមក្រហមអាភ្នែកក្រហមក្រហមជួតកម្មាក្រហមក្រហមវាកាន់កបិតដាក់ហើយវាដឹងថា7ថ្ងៃទៀតដាក់ដៃក្បាលនៅមួយស្នំឯងនៅមួយសេនាកាមាតអីហឹកហាក់ចឹងប៉ុន្តែអារម្មណ៍វាមិនសប្បាយផ្ទុំក៏វាមិនលក់វាមិនសប្បាយចិត្តថ្ងៃទី2ស្រែកដល់ថាសល់7 5ថ្ងៃទៀតទេ ថ្ងៃទី3ដល់សល់តែ4ថ្ងៃទៀតទេអូគៀកទៅគៀកទៅអញជាដល់អញងាប់ដល់ថ្ងៃទី7ញោមញាតពុទ្ធបរិស័ទដោះរាជថ្វាយបងប្រុសវិញហើយប្របាទធម្មមាសោកថាសបាយទេរីករាយទេរាជសម្បត្តិនោះបើពិតម្ចាស់បងហើយគ្មានរីករាយអីទេឥឡូវនេះសោយរាជទាំងសេចក្តីស្លាប់នៅមុខដដែលមានមានន័យអីមានប្រយោជន៍អីសោយរាជនោះមានប្រយោជន៍អីឥឡូវសុំរាជសម្បត្តិនេះដល់ថ្វាយទៅម្ចាស់បងវិញហើយបានព្រះបាទធម្មមាសោកថាអើឲ្យរាជមកហើយឥឡូវដល់ពេលដាច់ក្បាលហើយអញ្ចឹងហ่ะញោមញាតិញោមដូច្នេះបានព្រះបាទធម្មមាសោកថាឥឡូវមុននឹងកាត់ក្បាលអ្នកឯងសោយរាជ7ថ្ងៃនៅលើសេចក្តីសុខនៃរាជសម្បត្តិប៉ុន្តែអារម្មណ៍របស់អ្នកឯងសួរតែស្ងប់ទេថាមិនស្ងប់ទេភ័យខ្លាចដូច្នេះហេតុអីបានអ្នកឯងថាតើអ្នកបួសទាំងឡាយនឹងមិនបានបដិបត្តិខ្លួនបើអ្នកបួសនឹងមិនឃើញភ័យទេអ្នកបួសនឹងមិនមកបដិបត្តិខ្លួនដើម្បីរលាស់ចេញចាកសេចក្តីភ័យសេចក្តីទុក្ខនឹងទេអ្នកឯងស្មានតែស្រួលហ៎ស្លៀកពាក់សម្ពុតបាំងសកូលបិណ្ឌបាតអាហារហូបចុកពេលខ្លះមិនឆ្ងាញ់ទេប្អូនរបស់គេចោលក៏អាចនឹងទទួលបានពេលខ្លះដេកនៅលើផែនដីដោយក្រាលត្រឹមតែសង្ឃដីតែប៉ុណ្ណោះតែអាចសឹងលក់បានចុះដល់ប្អូនឯងនេះនៅលើកតេនសាយនាថាភ័យណាស់ភ័យណាស់នៅលើរាជសម្បត្តិឯតែភ័យណាស់ភ័យណាស់ចេះអ្នកបួសតែធ្វើបានដោយលោកទេបានបានបានប្អូនឯងថាគ្មានឃើញលះបងអីសោះឥឡូវនេះយើងលើកទោសឲ្យមិនកាត់ក្បាលទេប៉ុន្តែដែលអ្នកឯងថាស្រួលណាស់អ្នកបួសនឹងស្រួលណាស់យើងចង់ឲ្យអ្នកឯងសាកធ្វើដូចអ្នកបួសចឹងធ្វើឲ្យបានរួចជីវិតបើធ្វើមិនបានទេជីវិតនឹងនៅតែស្លាប់ដដែលឃើញទេញោមញាតិញោមចឹងក៏ព្រមព្រមតាមបងណាញោមព្រមតាមប្របាទធម្មមាសោកហ្នឹងណាព្រមកាន់បាតដែរតែនៅខោអាវស្លៀកពាក់ធម្មតាប្របាទធម្មមាសោកក៏អត់យកទេទាល់តែខោអាវកចេះកចាស់លហិលហែកហើយនឹងដើរបិណ្ឌដូចលោកចឹងដល់ដើរអត់មានដើរតាណាដើរទៅផ្ទះស្នំឯងស្រីស្នំអីហ្នឹងពីលំពីលៀងស្រីអ្នកបម្រើបរិជាណាហើយនោះមិនហ៊ានដាក់របស់ប្អូនញោមប្អូនស្ដាច់ហើយធ្លាប់បសោយរបស់បណ្ឌិតហ្នឹងខំធ្វើអារបស់បណ្ឌិតដាក់ឲ្យដដែលបានព្រះបាទធម្មមាសោកលោកសួរនាងនាងស្រីស្នំទាំងអស់ថាមានឃើញប្អូនព្រះអនុជទេវីតសោកឃើញដើរសុំអាហារថាឃើញព្រះអង្គឃើញហើយដាក់អាហារមិនដាក់អាហារដូចលោកធ្លាប់សោយតាំងពីក្មេងមកអាហារបណ្ឌិតអូមិនបានចាប់ពីថ្ងៃនេះទៅឲ្យតែឃើញលោកត្រូវដាក់អាហារណាដែលប្អូនហើយនឹងអាហារដែលមើលទៅមិនគួរជាទីជ្រះថ្លាត្រេកត្រអាលក្នុងការទទួលទានដាក់ចឹងមែនញោមដាក់ចឹងហើយលោកមកបិណ្ឌទៅសោយអានឹងហើយដល់ពេលទៅសឹកទៅផ្ទុំមកមិនផ្ទុំលើកតេនសយនាទេទៅផ្ទុំលើផែនប្រតិពីក្រាលកម្រាលចឹងទៅឲ្យអនុវត្តខ្លួនឯងហ្នឹងទៅកើតឲ្យអត់រួចឲ្យអត់អស់រយៈកាលកន្លងមកក៏ជួបបងប្រុសវិញព្រះបាទធម្មមាសោកលោកសួរលោកសួរថាមិនទៅព្រះអនុជស្រួលទេបើពិតព្រះអង្គមិនស្រួលទេមិនស្រួលទេពិបាកណាស់ ពិបាកចេះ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 អញ្ចឹងណាញោមប៉ុន្តែខ្ញុំទូលបង្គំជាខ្ញុំម្ចាស់ចង់ទៅបួសមែនតែនតែម្ដងតើវាពិបាកជាងហ្នឹងឬយ៉ាងម៉េចឃើញទេញោមញោមមិញគាត់ជាការសម្ដែងរបស់បរិជាទេណាបំយើងនាំគ្នាណែបណ្ដោប្រធានាធិបតីបាត់បង់តម្លៃអ្នកបួសប្រធេរៈចាស់ឡើយអញ្ចឹងលោកយល់អញ្ចឹងណាហើយនឹងអ្នកដាក់បាតដល់ពេលដែលព្រះវីតសោកទៅបិណ្ឌអ្នកដាក់បាតរាសទាំងអស់គេមិនស្គាល់ស្ដេចមិនស្គាល់ប្អូនស្ដេចមែនទេញោមអើមិនបានទេបួសហើយសូមអនុញ្ញាតពីព្រះឧបជាទៅនៅឯនគរផ្សេងទៅបាត់ឈឹងហ្មងញោមហើយទៅបដិបត្តិអញ្ចឹងលុតដំហាត់ពុតដល់ទៅពេលយកទៅអាហាត់ពុតចិត្តលុតដំចិត្តស្អីស្អីទាំងអស់ហ្នឹងរៀនសូត្របានអំពីព្រះអរហន្តមានព្រះឧបជាជាដើមបរៀនបហាត់បរៀនបហាត់អនុវត្តផ្លូវចិត្តយូរយូរទៅស៊ាំនឹងការសឹងនៅលើកម្រាលផែនដីដែលយកសង្ឃាដីយកមកក្រាលឃើញទេហើយនឹងនៅលើកម្រាលនៃនៅក្រោមនៃសង្ឃាដីនោះមានសិតតែសម្រាមស្លឹកឈើតែសឹងលក់យ៉ាងណាអ្នកបួសទាំងឡាយបដិបត្តិយ៉ាងនោះមិនមែនជារឿងស្រួលតែខំហាត់ពុតលុតដំមិនយូរប្រហែលវីតសោកបានសម្រេចព្រះអរហន្តបាត់ឃើញទេញោមណែប៉ុន្តែមុនទៅមុនទៅនគរផ្សេងមកចម្រើនពលាបងព្រះបាទធម្មាសោកថាបើលោកប្អូនទៅឆ្ងាយយ៉ាងណាអាសាមកលេងបងផងឃើញទេអាសាមកសួរសុខទុក្ខបងផងអញ្ចឹងដល់ពេលទៅបានសម្រេចព្រះអរហន្តហើយមកលេងបងមែនញោមមកដល់មាត់ទ្វារនគរសេនាបតីទី1ឃើញស្គាល់អូនេះជាព្រះបាទវីតសោកប្អូនប្រុសព្រះមហាក្សត្រអញ្ចឹងយករឿងហ្នឹងទៅទូលព្រះរាជាព្រះរាជាអនុញ្ញាតឲ្យមុនលោកមកឲ្យលឿនបន្តិចនឹកប្អូនណាក្រាលអាសនៈប្រគេនផត់អីសពគ្រប់ព្រះបាទធម្មាសោកសាកសាកញោមញោមស្គាល់ពាក្យសាកទេមិនមែនសាកថ្មជីវិតទេណាតាំងស្គាល់សាកថ្មជីវិតទេអើនឹងឃើញគេល្បីសាកថ្មជីវិតសាកនេះសាកមួយសាកថ្មជីវិតសាកចុះសាកឡើងអស់លីងអស់ទាំងជីវិតទៀតអានេះសាកសាកលបងអើលោកម្ចាស់លោកម្ចាស់ប្អូនមកហើយហ៎ក្រាលអាសនៈអីសពគ្រប់ខ្ញុំកណាថាបនឲ្យតែលោកប្អូនមកឲ្យសឹកវិញហើយឲ្យរីកសម្បត្តិហ្នឹងហ្មងឥឡូវនេះនឿយណាយនៃការក្រងរាជសម្បត្តិហើយឲ្យតែលោកប្អូនសឹកឥឡូវមកហើយមកហើយគឺដឹងថាបានរាជសម្បត្តិហ្នឹងហើយមិនមានការបង្ខិតបង្ខំអីទៀតទេសូមប្អូនទទួលយករាជសម្បត្តិនេះចុះដឹងព្រះបាទវីតសោកថាម៉េចទេបបិទ្ធមហារាជអាត្មាចង់បញ្ជាក់ថារាជសម្បត្តិជារបស់ដែលមានតម្លៃថ្លៃថ្នូរណាស់ព្រះរាជាសមហើយជាស្ដេចផែនដីប្រកបដោយទសពិធរាជធម៌ដល់ព្រមដោយបញ្ញាខ្ពស់អាចដឹកនាំនគរបានហើយព្រះរាជាក៏សមហើយជាឧបាសកឧបត្ថម្ភព្រះពុទ្ធសាសនាបានអាត្មាមិនមានបំណងចង់ឡើងរាជទៀតទេសូមប្រគល់រាជនេះទៅម្ចាស់បងហ្នឹងទៅមហាបពិត្រហ្នឹងគ្រប់គ្រងទៅចោះអាត្មាមកនេះគ្រាន់តែចង់មកដើម្បីឲ្យព្រះរាជាថាចង់ឃើញប្អូនផងអាសាមកលេងផងទេតែឲ្យថារាជសម្បត្តិអីអាត្មាមិនចង់បានទេដល់មើលអរិយាបថមើលទៅស្បង់ជីពរមើលទៅការឆាន់មើលទៅទឹកមុខអីមើលទៅព្រះរាជាលោកយល់ប្អូនឯងសង្ស័យអស់អាចំណងចង់បានហ្នឹងហើយមើលទៅមើលទៅដឹងណាញោមមើលទៅដឹងណាសេនាបតីទី1មើលទៅក៏អញ្ចឹងសេនាក្នុងវាំងមើលទៅក៏អញ្ចឹងអេសង្ស័យតិចលោកម្ចាស់ វីតសោកបានសម្រេចមគ្គផលអីទៅតែលោកមិនបានអួតទេប៉ុន្តែលោកថាអត់ត្រូវការរាជសម្បត្តិទេឆាន់ហើយអីសពគ្រប់ទាំងអស់តែឆាន់ហើយសពគ្រប់លើកឡើងមករៀបនឹងចម្រើនពរទៅវិញព្រះបាទធម្មាសោកនិមន្តសម្ដែងធម៌និមន្តព្រះបាទវីតសោកហ្នឹងសម្ដែងធម៌ណាញោមណាលោកម្ចាស់វីតសោកហ្នឹងលោកសម្ដែងធម៌ហ្នឹងព្រោះអាបត់ដើមបត់កណ្ដាលបត់ចុងមិនដឹងថាអូអូនឯងចាក់ធ្លុះបាត់ហើយចាប់សម្ដែងធម៌ក៏ឡើងទៅចម្រើនពរលាទៅតែដោយសារនឹកឃើញថាបើសិនជាអាត្មាអញមិនមានបងប្រុសនេះទេណាអាត្មាអញមិនអាចរកមគ្គផលឃើញទេមិនមានបំណងរត់មករកពុទ្ធសាសនាបានទេចឹងធ្វើឲ្យមានចិត្តរីករាយបន្ថែមក៏ចូលទៅឈានសម្ដែងរិទ្ធផុតពីទ្វានគរក៏ហោះស្ទុយទៅលើអាកាសទៅញោមព្រះរាជាក៏ដោយសេនាកាមាត់នឹងនាំគ្នាខូចច្បាស់ច្បាស់ភ្នែកចឹងណាញោមណាញោមអត់ឃើញទេកាលនោះអត់មានណាគេថតប្រហោះទេចុះកាលនោះនោះអូចប់ស្ដាយអាត្មាកាលហ្នឹងទូរស័ព្ទអស់ថ្មអត់បានអត់បានដាក់អា power bank មកអញ្ចឹងអស់ថ្មអត់មានអីថតទុកហោះស្ទុយអាការៈលើអាកាសហ្នឹងរឹតតែគួរឲ្យព្រះបាទធម្មាសោកកើតការជ្រះថ្លាទ្វេដងណាញាតិញោមណាហ្នឹងហើយអញ្ចឹងក៏ធ្វើឲ្យព្រះមហាក្សត្រនិងសេនាកាមាត្យជ្រះថ្លាព្រះមហាក្សត្រពោលថាលោកម្ចាស់វីតសោកចាប់ពីពេលនេះតទៅលោកផ្ដាច់បងអំពីសាលោហិតហើយបាទន័យថាលោកលែងជាញាតិរបស់ព្រះមហាក្សត្រទៀតហើយព្រោះលោកជាព្រះអរហន្តហើយលែងជាញាតិដែរមែនទេញាតិញោមបើបរិយស្លាប់ទៅបរិយនិព្វានណាមានមកកើតអីទៀតមានអីចំណងអីជាញាតិទៀតលោកលះបង់ហើយពេលនោះរមុខអត់ឃើញទៀតញោមកំតិចតែរមុខអត់ឃើញវាយខ្ទេចតែមិនដឹងនរណាដល់ក្រោយមកបានបញ្ជាថាឥឡូវនរណាកាត់ក្បាលពួកនិក្រុនបានមួយឲ្យមាសម្ដុំចេះវិញព្រះមហាក្សត្របញ្ជាអញ្ចឹងណាញោមកាត់ក្បាលបានមួយឲ្យមាសម្ដុំឲ្យតែក្បាលនិរថីហ្នឹងអ្នកបួសក្រៅពុទ្ធសាសនាហ្នឹងពួកហ្នឹងអ្នកកំតិចព្រះពុទ្ធរូបចោលព្រះជាចេញជាអញ្ចឹងពេលហ្នឹងលេះហ៊ានណាញោមព្រោះលួចលាក់មិនក៏ដោយក៏ត្រូវតែចាប់បានដែរដល់ពេលលុយកាក់ឲ្យទៅវាលេះស្មោះគ្នាណាមែនទេញោមអាមាសឲ្យទៅលេះស្មោះគ្នាអូអាហ្នឹងនិរថីកាត់ក្បាលបានបានមាសម្ដុំកាត់ក្បាលមាសម្ដុំព្រះបាទធម្មាសោកចេញបញ្ជាអញ្ចឹងធ្វើឲ្យស្ងាត់ទាំងអស់គ្រប់កន្លែងហើយត្រូវបានសម្លាប់ពួកនិរថីហ្នឹងបានច្រើនណាស់ថ្ងៃមួយព្រះវីតសោកលោកកើតអាជំងឺបានន័យថានៅក្នុងខ្លួនលោកមិនសូវជាស្រួលក្នុងប្រកាយណាជំងឺអថអធឹងក្នុងខ្លួនចូលទៅរកថ្នាំពីផ្ទះអ្នកស្រុកផ្ទះអ្នកស្រុកហ្នឹងចូលទៅគឺអ្នកបួសហ្នឹងហ្មងអ្នកបួសនិរថីហ្នឹងហ្មងចង់សុំសម្រាប់ធ្វើដំណើរទៅឆ្ងាយទៀតវាអត់កើតណាសុខភាពមិនសូវល្អព្រះវីតសោកហ្នឹងណាគ្រាន់តែចូលទៅដល់ឃើញភ្នូសក់ឃើញសម្លៀកបំពាក់ការស្លៀកពាក់ហ្នឹងអូមិនមែនអ្នកបួសធម្មតាទេពួកនិក្រុនទេតើហើយចំណែកប្របាទវីតសោកលោកសក់រៀងវែងដែរអត់តាន់បានកោពួកអ្នកស្រុកឃើញស្មានតែពួកនិរថីកាប់ក្បាលដាច់បាត់យកក្បាលហ្នឹងទៅថ្វាយព្រះរាជាឃើញទេញោមអញ្ចឹងព្រះវីតសោកដែលត្រូវជាប្អូនមិញហ្នឹងណាជាព្រះអរហន្តហ្នឹងណាញោមដាច់ក្បាលបាត់ហើយយកក្បាលហ្នឹងយកទៅថ្វាយព្រះបាទធម្មាសោកព្រះបាទធម្មាសោកប្រឌិតទៅឃើញនឹងតែប្អូនអញអាមាត្យមើលទៅនឹងហ្នឹងវីតសោកកើតសេចក្តីសោកឃើញទេជាមេរៀនមួយក្នុងការដែលយើងអ្នកកាន់ពុទ្ធសាសនាក៏ដូចជាអ្នក ដឹកនាំឬអ្នកធ្វើការអីផ្សេងផ្សេងមុននឹងបញ្ជាឬក៏ធ្វើអ្វីតើយើងគិតត្រង់ហ្នឹងតិចដែរឃើញទេញាតិញោមវាអាចឡងឡងមកប្អូនយើងបណ្ដោយនោះនឹកស្មានពលដេរថៃកាប់ប៉ាត់ផ្លាច់ក្បាលបាត់យកក្បាលថ្វាយព្រះជាបានមានម្ដុំឃើញទេតែដល់ពេលយកមកក្បាលប្អូនឯងកើតសេចក្តីសោករាជារៀបចំធ្វើបុណ្យថ្វាយកើតសេចក្តីសោកប្អូនខ្លួនឯងណាញាតិញោមណាទៅបានភិក្ខុទាំងឡាយលើករឿងហ្នឹងយកបញ្ហាហ្នឹងទៅសួរព្រះឧបគតកែនោះមានតែព្រះឧបគតទេលោកជាព្រះអរហន្តទេលោកវៃឆ្លាតឆ្លៀសអាចដឹងពីអតីតជាតិរបស់សត្វលោកបានភិក្ខុទាំងឡាយក៏យករឿងហ្នឹងទៅសួរព្រះឧបគតទេព្រះឧបគតក៏ប្រាប់ថាក្នុងការកន្លងទៅហើយវីតសោកនេះធ្លាប់ធ្វើជាព្រានប្រមាញ់បាញ់សត្វចេះតែដាក់សត្វបានហូតដាក់អន្ទាក់ស្រាប់ដល់ថ្ងៃមួយហ្នឹងព្រះបច្ចេកពុទ្ធមកព្រះអង្គលោកនិមន្តមកពីណាមិនដឹងទេប៉ុន្តែមកដាក់ទីតាំងសឹងនឹងក្បែរកន្លែងអន្ទាក់គេនោះចប់ប្របជាមួយមាត់ស្ទឹងដល់ពេលលោកមកសឹងនៅហ្នឹងអាសត្វហ្នឹងវាមិនជាប់អន្ទាក់ដល់តែមិនជាប់អន្ទាក់ព្រានហ្នឹងមកមកដោះសត្វរដូចរដងអញ្ចឹងមកដោះតែដល់មកដោះវាអត់ឃើញជាប់អីសោះណាញោមអីជនណាមកចង្រៃមកបំផ្លាញអន្ទាក់ឯងមានជាប់សត្វអីសោះដើរកលឹងកលឹងក្បែរក្បែរហ្នឹងឃើញលោកពងសឹងហ្នឹងព្រះបច្ចេកពុទ្ធមកព្រះអង្គទាញកបិតមកកាប់ដាច់តកលោកហ្នឹងហ្មងខឹងណាញោមខឹងអត់ជាប់សត្វចង្រៃលោកហ្នឹងហ្មងឃើញទេញោមញោមអាហ្នឹងអំពើហ្នឹងវាអញ្ចឹងញោមកាត់ម៉ាំងម៉ាត់មកពីលោកឯងកុំអីជាប់សត្វមកកោកហើយបើតោះលោកឯងហ្នឹងចង្រៃចង្រៃលោកឯងហ្នឹងក៏ដាច់ក្បាលទៅស្លាប់ពីនឹងទៅទៅនរកឡើងយូរណាញោមបាទសេះសល់អផលកម្មហ្នឹងវានៅស្ដួយស្ដើងហ្នឹងក្នុងជាតិចុងក្រោយជាព្រះអរហន្តនេះត្រូវគេកាត់ក្បាលសងវិញឃើញទេញោមមកអំពីយើងកាត់ក្បាលព្រះបច្ចេកពុទ្ធដែរយល់យល់ដល់ពេលមានបុណ្យបារមីអីទៅបានត្រាស់ជាព្រះអរហន្តហើយកើតជាប្អូនព្រះរាជាមានរាជសម្បត្តិស្ដុកស្ដំព្រះឧបគតលើកឡើងថាក្នុងជាតិមួយនោះសម័យពុទ្ធពនាមកស្សបៈព្រះវីតសោកនេះលោកគឺជាអ្នកមានសទ្ធាទំនុកបំរុងសាសនាយ៉ាងសម្បើមក្នុងសម័យពុទ្ធកស្សបៈទានក៏ធ្វើសិលក៏ធ្វើស្អីស្អីគឺថាជាបុណ្យកុសលក៏ធ្វើទាំងអស់រហូតដល់ធ្វើអស់កើតការជ្រះថ្លាចូលទៅបួសបួសរហូតដល់អស់បជនបដិបត្តិតែមិនបានអ្នកបានផលទេអំណាចនៃបុណ្យកុសលទាំងអស់នោះទើបបានញ៉ាំងឲ្យលោកបួសនៅក្នុងជាតិនេះបានជាព្រះអរហន្តនិសាឧបនិស្ស័យអំពីសម័យពុទ្ធពនាមកស្សបៈមកឃើញទេញាតិញោមបានជាព្រះអរហន្តតែសេះសល់ផលអកុសលនោះត្រូវគេកាត់ក្បាលសងវិញព្រោះខ្លួនយើងធ្លាប់ត្រូវបានកាត់ក្បាលព្រះបច្ចេកពុទ្ធដែរឃើញទេញាតិញោមហ្នឹងហើយអញ្ចឹងរឿងរ៉ាវហ្នឹងគឺវាមានប៉ុណ្ណឹងតែវាមិនមែនពឹស្ដាផុតទេប៉ុន្និយាយប៉ុណ្ណឹងញោមស្ដាប់យល់យល់ទេញាតិញោមយល់ទេហើយបើអត់ស្វែងនិយាយវែងហ្នឹងវែងចង់និយាយម៉ោងប៉ុន្មានក៏បានដែរបើវែងមិនបើស្មែងនិយាយរឿងព្រះឧបគតទៀតស្មែងនិយាយរឿងព្រះឧបគតហ្នឹងទៀតមកមកចូលដល់ភិក្ខុសួររឿងព្រះឧបគតហ្នឹងទៀតដឹងម៉ោងប៉ុន្មានចប់ទេនោះមែនទេញាតិញោមហ្នឹងហើយបើស្មែងនិយាយពីប្របាទធម្មាសោកដែលលោកសំណោះអាឡោះអាល័យចំពោះប្អូនហ្នឹងទៀតរៀបរាប់រឿងបាបកម្មហ្នឹងទៀតនឹងមានទៀតហើយបើស្វែងនិយាយពីការបញ្ជាគេឲ្យកាត់ក្បាលហ្នឹងវាមានចំណុចយ៉ាងម៉េចជាអវិជ្ជមានរបស់លោកហ្នឹងមានទៀតតែនិយាយធ្វើម៉េចហ្នឹងដឹងមកមិនបានចប់ផងអញ្ចឹងមានតែប៉ុណ្្នឹងទៅសំល្មមនឹងចប់ណាញោមណាសូមអនុមោទនាចឹងការសម្ដែងធម៌ទេសនាលើលោះខ្វះខាតយ៉ាងណាសូមអភ័យទោសហើយសូមលើកប្រគេនបុណ្យកុសលជូនបុណ្យកុសលគុណចាស់ពុទ្ធបរិស័ទញោមញាតិទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់ គ្នាសូមអនុមោទនាអយ៉ាងសង្កេអ្នកសមត្តាធម៌ទេសនាសម្ដែងក្នុងនិទានជាដករឿងទី240សង្ការវៀងចប់សង្ខេបខ្លីប៉ុណ្ណេះឯងអេវ៉ា ឯញោមនិមន្តទេសនាក្រែ2តែដោយសារព្រះអង្គអនុថែភិនបុទ្ធីលោករៀនពេលព្រឹករៀនបរិញ្ញាបត្រចិត្តចប់ហើយឆ្នាំទី4ហើយដល់ថ្ងៃច័ន្ទអង្គារពុទ្ធពហោះសុកលោកឡើងទៅរៀនពេញឲ្យតែម៉ោង4កន្លះលោកចេញទៅហើយលឹមឡើងឆាន់ត្រង់ម៉ោង11ជាងលោកមកដល់វិញហើយដល់ចំថ្ងៃពហោះអញ្ចឹងជាទូទៅលោកអាចឈប់បានប៉ុន្តែដល់ចំថ្ងៃនេះគេហៅប្រឡង mid term មកញាតិញោមយល់ទេ mid term ស្អីណាបាទគេអ្នករៀនបើអញ្ចឹងទៅក៏អត់បានមកហើយអាត្មារៀនអនុបណ្ឌិតអញ្ចឹងរៀនតែពេលល្ងាចមួយអាទិត្យហ្នឹងរៀន4ថ្ងៃច័ន្ទអង្គារពុធហើយនិងសុក្រម៉ោង5កន្លះអាត្មារៀន8កន្លះយប់អាត្មាចេញអញ្ចឹងព្រឹកហើយម៉ោង2ម៉ោង3ហ្នឹងទេស direct បានទាំងអស់បើដល់សៅរ៍អាទិត្យអាហ្នឹងទាំងព្រឹកទាំងល្ងាចទាំងយប់អញ្ចឹងទៅបានមួយអង្គអីទេណាញាតិញោមមួយអង្គអីទេណាអីទេណាមិនងយទៅផ្ទះវិញទេតើតិចខឹងខឹងខឹងម្ចាស់ប៉ុននេះមកប្រាប់ឯងគ្រា2ស្រាប់តែមកតែប៉ាឡោតើនេះលោកស្រីសុខុននេះលោកស្រីឈៀងហ្នឹងតើលោកស្រីព្រោះញោមលោកស្រីតើអត់ព្រោះហ៎មកថាមិនព្រោះដែរបើចេះបញ្ចូលទៅចាស់ហើយឧបាសិកាបានព្រោះមែនទេញោមហ្នឹងហើយតែក្មេងគុណចាស់តើអីទេចាំប្រាប់គាត់ថ្ងៃក្រោយថាម្ដាយមានសិលឪពុកមានសិលយើងដាក់ឧបាសិកាឧបាសកហ្នឹងហើយបាសកបាសិកាមកទោះបីក្មេងឧទាហរណ៍ណាមកអស់បុណ្យជាលោកសង្ឃទៅវិញក៏អាត្មាឈ្មោះឧបាសកដែរមកមិនអោយគេហៅលោកនេះលោកនោះបន្តិចនេះបន្តិចនោះដែរបើនៅរក្សាសិលនៅក្នុងនាមជាឧបាសកនិងក្នុងនាមជាឧបាសិកាពិរោះទៅពិរោះហើយឈ្មោះនេះមានតម្លៃមិនមែនតែបច្ចុប្បន្ននេះទេតម្លៃនៃឈ្មោះឧបាសកតម្លៃនៃឈ្មោះឧបាសិកានេះមានតាំងពីសម័យពុទ្ធកាលតែសម័យពុទ្ធកាលមិនមែនទៅតែពុទ្ធឥឡូវទេគឺតាំងពីពុទ្ធរាប់រយរាប់ម៉ឺនអង្គញាតិញោមសូត្រក្នុងសម្ពុទ្ធេដឹងហើយសម្ពុទ្ធេហ្នឹងយើងឃើញហើយប្រែសូមក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធ1លានព្រះអង្គផង2លានព្រះអង្គផងបានន័យថាតាំងពីព្រះអង្គត្រាស់ដឹងមកកាប់មុននោះយើងរាប់មកច្រើនណាស់អញ្ចឹងឲ្យតែមានពុទ្ធគឺមានឧបាសកមានឧបាសិកាឃើញទេញាតិញោមនេះប៉ុន្តែបើលោកស្រីលោកជំទាវលោកអុកញ៉ាលោកស្រីនេះទើបតែមានឥឡូវទេសម័យព្រះគេមានដែរឈ្មោះឯកឧត្តមហ៎ញាតិញោមដែលលើដែរឯកឧត្តមណាថបណ្ឌិកសេដ្ឋីដែរលើដែរលោកជំទាវវិសាខាដែរលើដែរអត់ទេហើយគេច្រើនតែនិយាយកហបតីគេច្រើនតែនិយាយលោកកដុំពីរគេច្រើនតែនិយាយលោកសេដ្ឋីឃើញទេញាតិញោមឬលោកសេដ្ឋីនេះចឹងសម័យមួយទៅសម័យមួយវាវិវត្តតួនាទីមុខមត្តនៈហ្នឹងប៉ុន្តែឧបាសកឧបាសិកាភិក្ខុសាមណេរអត់មានវិវត្តទេនៅតែឈ្មោះអញ្ចឹងហើយព្រះអង្គសម្ដែងក្នុងបិដកលេខ45ថាជារតនៈដែលរកបានដោយកម្រឧបាសកឧបាសិកាឃើញទេញាតិញោមអើញាតិញោមក្រទេក្របើមិនមែនស្រួលរកដូចលោកស្រីនឹងស្រួលរកតែឧបាសិកាឧបាសកគឺជារឿងពិបាករកឥឡូវនេះកុំឲ្យខាតម៉ោងអាត្មាលើកឡើងរឿងឧបាសិកាឲ្យញាតិញោមស្ដាប់បន្តិចណាញោមណាតិចតួចទៅយើងអាលរកកន្លែងចប់តើរឿងរបស់ឧបាសិកាអាត្មាសម្ដែងទាំងអស់មាន31រូបឧបាសិកាហើយឧបាសិកាក្នុងពេលនេះដែលត្រូវយកមកសម្ដែងគឺឧបាសិកាវិសាខាធ្លាប់ស្គាល់គាត់ដែរអើធ្លាប់ឮឈ្មោះដែរហ្នឹងហើយធ្លាប់ឮឈ្មោះដូចតែលោកទេសដែរណាញោមឮដូចតែគ្នាហើយធ្លាប់ទៅដល់ផ្ទះគាត់ដែរធ្លាប់ទៅដល់ស្រុកគាត់ដែរអើអញ្ចឹងចាញ់លោកទៅដល់ តែទៅដល់អត់មានផ្ទះគាត់ទេបើមានឃើញតែវត្តគាត់វត្តពពារាមដែលគាត់កសាងថ្វាយព្រះសម្មាសម្ពុទ្ធតែនេះមិនឃើញវត្តនឹងទាំងដុំទេឃើញតែដីឥដ្ឋដុំឥដ្ឋឃើញតែថ្មឃើញតែព្រៃដែលដោះនៅលើដីគាត់វត្តគាត់ដែលសម័យព្រះដែលគាត់កសាងថ្វាយតែឃើញនៅកន្លែងវត្តចេតពុនឃើញមិនឃើញទាំងមូលទេឃើញតែឥដ្ឋដូចគ្នាទេដែលកន្លែងហ្នឹងពីដើមតែជាវត្តចេតពុនប៉ុណ្ណឹងចឹងទោះបីយើងទៅសម័យនេះក៏មិនបានជួបគាត់ក៏មិនបានឃើញផ្ទះគាត់មិនបានឃើញវត្តគាត់តែដឹងតែកន្លែងហ្នឹងគឺជាវត្តគាត់ពីដើមដឹងតែប៉ុណ្ណឹងឧបាសិកាវិសាខាជាឧបាសិកាទី2ក្នុងលេខរៀងនៃការរៀបរាប់រៀបចំរបស់អ្នកប្រាជ្ញយើងឧបាសិកាទី1គឺសុជាតានិងឧបាសិកាសុជាតាជាបឋមឧបាសិកាដំបូងគេបង្អស់ជាម្ដាយរបស់ព្រះយសបាទនិងឧបាសិកាទី1ឧបាសិកាទី2គឺឧបាសិកាវិសាខាជាអេតតកៈកំពូលលើអស់ឧបាសិកាទាំងឡាយផ្នែកខាងឲ្យទៀនបកែណាស់ញោមអើញាតិញោមមានញោមណាបកែឲ្យទៀនណាអ្នកគាត់នេះបកែណាបកែរឿងឲ្យទៀននឹងទៅមកគាត់បាននិយាយអំពីសាច់រឿងរបស់គាត់នឹងច្រើនណាស់សភៅដែលសរសេរតែពីរឿងគាត់មួយគឺសឹងតែកម្រាស់ពីថ្នាំងដៃញោមបើកម្រាស់ពីថ្នាំងដៃហើយរៀបរាប់ប្រវត្តិគាត់នឹងបើនិយាយពីសរសេរហើយនឹងយកមកនិយាយគឺអត់អស់ទេតែការសរសេរវារឿងផ្សេងការនិយាយគឺជារឿងផ្សេងបើអាត្មានិយាយមួយក្រែមួយក្រែយកទៅសរសេរអានឹងច្រើនជាងអ្នកសរសេរបានមកពីថ្នាំងថ្នាំងដៃនឹងទៅទៀតតែនេះដកស្រង់ខ្លះដើម្បីយកមកឲ្យញាតិញោមពិចារណាដើម្បីប្រព្រឹត្តទៅជាបុណ្យដូចគ្នាបាសិកាវិសាខាមានប្តីឈ្មោះបណ្ឌវឌ្ឍនៈប្តីគាត់ណាញោមចាំទេមិនអត់ចាំទេចាំទេប្តីគាត់ឈ្មោះបណ្ឌវឌ្ឍនៈបណ្ឌវឌ្ឍនៈជាកូនប្រុសរបស់មគារៈសេដ្ឋីនៅក្រុងសាវត្ថីញោមមគារៈសេដ្ឋីជាសេដ្ឋីដែលមានទ្រព្យសម្បត្តិរហូតដល់ទៅ40កោដប៉ុន្តែជាត្រកូលមិច្ឆាទិដ្ឋិឧបាសិកាវិសាខាមានឪពុកបង្កើតឈ្មោះធនញ្ជ័យសេដ្ឋីម្ដាយឈ្មោះសុមនីទេវីតើឧបាសិកាវិសាខាមានជីតាឈ្មោះមេនកសេដ្ឋីជីតាណាញោមមេនកសេដ្ឋីតារបស់គាត់ហ្នឹងនៅនគរផត្តយៈនគរតែក្រោយមកបានរៀបការជាមួយបណ្ឌវឌ្ឍនៈនឹងរួមរស់ជាមួយគ្នាត្រកូលសមាទិដ្ឋិនិងត្រកូលមិច្ឆាទិដ្ឋិតែយូរទៅគាត់ញ៉ាំងត្រកូលរបស់ប្តីមិច្ឆាទិដ្ឋិនោះឲ្យទៅជាសមាទិដ្ឋិអស់ជ្រះថ្លាជាមួយពុទ្ធសាសនាទាំងអស់ជ្រះថ្លាសម្បើមណាស់ក្រោយមកតែបាសិកាវិសាខាគាត់មានកូនគាត់20នាក់បាទច្រើនណាស់កូន20ប្រុស10ស្រី10ដូចពីក្រីទុកគ្មានលើសគ្មានខ្វះមានញោមណាមានកូនដល់20ដែរអត់ទេហ៎បាទយ៉ាងច្រើន1ឡូអស់ហើយញោមណាបាទ1ឡូខ្លះទៅបើកមុងមកព្រឹកបានអស់កូនបាទប៉ុន្តែมันសម្បូរដូចឧបាសិកាវិសាខាឧបាសិកាវិសាខាបាននិយាយអំពីកូនរបស់គាត់20ក្នុងកូន20ហ្នឹងមានកូនបន្ត20ទៀតដល់ពេលចៅ20ហ្នឹងបន្ត20 20ហ្នឹងមាន20បន្តទៀតអញ្ចឹងនិយាយអំពីកូនចៅហើយនឹងចៅទូតរបស់គាត់សរុប8420នាក់ញោមស្ទូងតែម្ដងមិនបាច់ហៅភ្ញៀវទេបាទ8420នាក់តែនឹងនិយាយពីខ្លួនគាត់កូនគាត់ចៅគាត់ចៅទូតគាត់បើអត់មានគាត់ទៅបន់នោះដូចជាខ្វះអ្វីមួយយ៉ាងបើបានគាត់មកដូចជាធំដុំអាធឹកអាធំចឹងគាត់ដើរតែបន់នេះនេតិកូនគាត់កូនគាត់កូនស្រីកូនគាត់កូនប្រុសព្រោះមួយថ្ងៃគាត់និមន្តលោក2000ព្រះអង្គមកឆាននៅផ្ទះ អញ្ចឹងគាត់អត់នៅផ្ទះប៉ុន្តែកូនគាត់អ្នកចាត់ចែងចង្ហាន់ប្រសង់ចាត់ចែងធម្មាសនៈសម្ដែងធម៌ហើយមួយថ្ងៃ2000អង្គញោមញោមអើយអើយញាតិញោមធ្វើបានទេមិនបាច់2000ទេយើងធ្វើតែមួយថ្ងៃមួយអង្គក៏អត់បានដែរបើមួយថ្ងៃមួយអង្គឯងអត់ចាំបាច់ច្រើនទេមួយថ្ងៃតែមួយអង្គអត់បានទេប្រហែលជុំ5 10ថ្ងៃនៅចង់ទៅអត់គ្រប់ថ្ងៃផងណាញោមណោះ5 10ថ្ងៃមានថ្ងៃខ្លះវ៉ាកង2ថ្ងៃឬមិនចឹងវ៉ាកង5ថ្ងៃទុកដល់10ថ្ងៃតែលោកយាយវិសាខាមិនមែនបោះបង់មួយថ្ងៃណាចោលទេសម្បូរបុណ្យហើយសម្បូរបញ្ញាទៀតបំពេញបុណ្យទៀតប៉ុន្តែចៅគាត់ទាំងអស់មានចៅតែម្នាក់ទេខូចញោមខូចហ្នឹងមិនមែនខូចអត់ស្គាល់វត្តមិនមែនខូចមិនស្គាល់សិលមិនមែនខូចមិនស្គាល់ពុទ្ធទេខូចហ្នឹងគឺខូចកាចត្មងចៅស្រីចៅស្រីគាត់ឈ្មោះសុជាតាមិនមែននាងសុជាតាម្ដាយព្រះយួរណាសុជាតាមួយទៀតសុជាតាហ្នឹងគឺចៅរបស់គាត់ប៉ុន្តែចៅរបស់គាត់ហ្នឹងបើនិយាយពីចរិតលក្ខណៈគឺជាមនុស្សដែលកាចខុសពីគាត់ញោមកាចបើនិយាយពីជេរវិញមកព្រឹកអត់កងពីទេអ្នកបើបានមួយទេតែញោមញោមអើយមានអ្នកជេរអត់កងពីដែរអត់ដឹងទេណាញោមទោះជេរក៏មិនប្រាប់លោកឯងអាណាទៅប្រាប់លោកឯងយ៉ាងម៉េចអ្នកដល់ទៅពេលនាងសុជាតានេះឧបាសកអនាថបណ្ឌិកសេដ្ឋីគាត់ចង់ភ្ជាប់សាច់ឈាមឲ្យមានសាច់ឈាមជាប់គ្នាណាញោមព្រោះនោះមហាបាសកនៃមហាបាសិកាអញ្ចឹងទៅស្ដីទៅដឹងនាងសុជាតានឹងឲ្យទៅកូនប្រុសរបស់គាត់ឈ្មោះកាលៈកាលៈបាសកកូនរបស់អនាថបណ្ឌហើយកាលៈនឹងស្លូតញោមស្លូតណាកាលពីដើមមិនទាន់ចេះជ្រះថ្លាក្នុងពុទ្ធសាសនាគេឪពុកទៅវត្តចេតពុនកាលៈអត់ទៅខ្ចីទៅទេក្រោយមកចង់ឲ្យកូនចេះស្ដាប់ធម៌ជួលញោមឥឡូវកូនឯងទៅវត្តមួយថ្ងៃឲ្យ100កហបណៈឲ្យទៅវត្តនោះទៅមែនដើម្បីបានលុយទៅទៅដល់លក់ក្បែរលបងវត្តទៅដល់ម៉ោងត្រឡប់មកវិញ100កហបណៈក្រោយមកទៀតនឹកឃើញចង់ឲ្យកូនចេះស្ដាប់លោកទេចេះស្ដាប់ព្រះសម្មាសម្ពុទ្ធទេឥឡូវឲ្យតែកូនឯងចេះស្ដាប់ហើយចាំគាថាណាមួយម៉ាត់ឪឲ្យមួយថ្ងៃ1000កហបណៈអូមិនទៅចាញ់ទេមកចាំមកគាថាស្ដាប់ដល់ចាំ3 4គាថានោះទៅស្ដាប់តែព្រះដ៏មានរបៀបព្រះអង្គជ្រាបថាកាលៈមកនេះមិនមែនមកជ្រះថ្លាស្ដាប់ធម៌ដើម្បីបានបញ្ញាទេតែចង់ស្ដាប់ឲ្យចាំយកទៅប្រាប់ឪគាត់ដើម្បីបានលុយអញ្ចឹងព្រះទេមកចាំញោមញោមញោមអាត្មាទេអត់ឲ្យញោមចាំទេថ្ងៃហ្នឹងចាំគុណចាស់ចាំចាំទេហេដឹងទេប៉ុន្តែអាត្មាទេទេទៅបើញោមចាំចាំដឹងទេតែព្រះដ៏មានរបៀបសំដែងអត់ឲ្យកាលៈចាំទេដល់មនុស្សអត់ងាយចាំជាផ្ចង់ហ្នឹងញោមផ្ចង់ហ្នឹងធ្វើម៉េចឲ្យវាចាំចាប់ឲ្យបានតែព្រះសំដែងយ៉ាងម៉េចក៏មកកាលៈនឹងចាប់បានប៉ុន្តែមនុស្សកាលណាប្រឹងប្រឹងអារម្មណ៍វាមូលហ្នឹងញោមស្ដាប់ធ្វើម៉េចឲ្យតែចាំកន្លែងណាមួយតែវារកកន្លែងចាំអត់ឃើញស្ដាប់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 ប្រឹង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 រហូតដល់អារម្មណ៍ហ្នឹងវាទៅជាអារម្មណ៍ដែលមួយជ្រះថ្លាស្ដាប់គេឲ្យចាក់ធ្លុះដោយបញ្ញាចក្ខុចប់ធម៌ព្រះបានសោតាបាត់ញោមសោតាចាំតែចាំនឹកឃើញនឹកខ្មាស់ព្រះឯងមកនេះមិនមែនមកដោយសទ្ធាមកនេះដោយសារឪជួលកុំអីអត់មកទៀតហើយព្រះស្អែកព្រះអង្គនិមន្តទៅឆាន់នៅផ្ទះខ្លាចតែបៃតាឲ្យលុយនៅមុខព្រះខ្មាស់ព្រះងាប់ហើយជាខ្លាចចឹងណាញោមជាខ្លាចស្អែកឡើងព្រះអង្គយាងទៅមែនតែយាងទៅមែនអនាថបណ្ឌហ្នឹងហៅកូនមកឲ្យលុយនៅមុខព្រះហ្នឹងមែនញោមអៀនព្រះនោះអៀនលែងនិយាយចាប់ពីថ្ងៃហ្នឹងទៅមិនបាច់ជួលខ្ញុំទៀតទេខ្ញុំលែងត្រូវការជួលទោះអីបីជាឪមិនជួលខ្ញុំក៏ខ្ញុំត្រូវតែស្ដាប់ពធរាល់ថ្ងៃដែរដឹងព្រោះបាត់ញោមឃើញទេចឹងបើនិយាយពីកូនប្រុសមួយហ្នឹងគាត់ពេញចិត្តណាគាត់ស្រឡាញ់ណាតែចង់ផ្សារសាច់ឈាមជាមួយនឹងលោកយាយវិសាខាទៅបានទៅយកនាងសុជាតាកាលៈស្លូតបានប្រពន្ធស្ដេចកាចញោមហើយការហើយ នៅស្រុកឥណ្ឌាស្រីស្រីទៅនៅខាងប្រុសណាញោមណានាំសម្បត្តិនាំទ្រព្យអីនាំបរិវារនាំរាជនាំទ្រព្យសម្បត្តិនាំរទេះនាំកបីនាំគោទៅនៅផ្ទះខាងប្រុសទាំងអស់ចូលគេអ្នកមានគេមិនតក្រអីញោមស្រាប់តែទៅនេះញោមមួយថ្ងៃមួយថ្ងៃឮតែពាក្យជេរពីផ្ទះមកពីបន្ទប់ដេកមកជេររហូតអីកាលនោះមានអ្នកជេរស្មើមានតែឥឡូវនោះជេរអ្នកបំរើត្រូវជេរជេរអ្នកខ្ញុំស្រីត្រូវជេរជេរស្រាប់តែថ្ងៃមួយអាណាខបិនហ្នឹងក៏គាត់មកព្រឹកមុនលោក2000អង្គដែរណាញោមថ្ងៃមួយចំវេនព្រះដ៏មានពភិព្រះអង្គត្រូវនិមន្តមកឆាន់នៅផ្ទះអាណាខបិនហើយត្រូវរៀបចំអាសនៈព្រះអង្គសម្ដែងធម៌ដល់ព្រះអង្គរៀបសម្ដែងធម៌ឮសំឡេងជេរពីក្រោយផ្ទះមកញោមភ្លេចនឹកឃើញតែព្រះមកជេរប្តីភ្លេចនឹកឃើញញោមជេរម៉ាំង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 ព្រះរៀបសម្ដែងធម៌ព្រះអង្គឈប់ព្រះអង្គឈប់សម្ដែងព្រះអង្គសួរអាណាខបិននៅមុខគ្រែហ្នឹងម្នាក់លោកហបតីឮសំឡេងអីនៅខាងក្រោយដូចជាពួកបងសំណាញ់បានត្រីចែកត្រីគ្នាមិនត្រូវអញ្ចឹងព្រះអង្គសួរអញ្ចឹងញោមអាណាខបិនគាត់ចេះតែអេះអញអេះអញបបិទ្ធព្រះអង្គកូនប្រសាខ្ញុំព្រះអង្គហ្នឹងណាទៅបើមកនៅប្រពន្ធរបស់កាលៈឈ្មោះនាងសុជាតាតែនាងនឹងរៀនកាចព្រះអង្គកាចបើមិនហ៊ានលឺមាត់ទេព្រោះធ្វើម៉េចយើងស្រឡាញ់កូនប្រសានឹងទៅហើយណាញោមមិនហ៊ានលឺមាត់អញ្ចឹងព្រះដ៏មានពភិព្រះអង្គត្រាស់ទៅលោកកហបតីអាណាខបិនថាម្នាក់លោកហបតីទៅហៅកូនប្រសារបស់លោកមកជួបតថាគតតិចមើលនេះក៏ទៅក្ដុងញោមទៅទៅនាងសុជាតាពងជេរប្តីជេរប្តីឲ្យក្មេងទៅប្រាប់ណែកូនប្រសាស្ដាចង់ជួបនេះលើតែប្រសាស្ដាចង់ជួបស្លូតទៅហ្មងញោមអូបានទេថ្ងៃនេះដឹងថាត្រូវមាត់ព្រះហើយព្រោះនាងនឹងក៏ស្គាល់ព្រះនាងនឹងក៏មានធម៌ដូចគ្នាតែចរិតតែមួយមុខឯងគឺកាចទៅហ្មងញោមមកជួបព្រះដ៏មានវិភាកធ្វើខ្លួននាងស្អាតរំទុំមកលែងកាចមើលមុខទៅស្លូតញោមហើយព្រះដ៏មានវិភាកពេលដែលមកដល់ថ្វាយអង្គមព្រះអង្គដោយសេចក្តីគោរពបានន័យថានាងបន់ដូចគ្នាប៉ុន្តែចរិតតែមួយមុខឯងគឺកាចទៅហ្មងដូចយើងសពថ្ងៃអញ្ចឹងសិលក៏ចេះសំទានក៏ចេះធ្វើបន់ក៏ចេះធ្វើប៉ុន្តែទោះមួយមុខគឺជេរព្រោះទៅហ្មងដឹងអាម៉េចវាមានណាញាតិញោមជឿជឿថាមានអ្នកសំបួរមានទេមានបាទមកដល់ថ្វាយអង្គមព្រះហើយព្រះអង្គសួរម្នាក់នាងសុជាតាភរិយានៅក្នុងលោកនេះមាន7ប្រការប្រាប់នាងអញ្ចឹងនាងស្ដាប់ព្រះអង្គរាប់ភរិយា7ប្រការវតកាភរិយាអីយ៉ាភរិយាមេត្តាភរិយាទាស័យភរិយាភកនិភរិយាអញ្ចឹងណាញោមភរិយាដែលទុកដូចជាប្អូនដែលទុកប្តីដូចជាបងទុកខ្លួននាងដូចជាប្អូនភរិយាដែលទុកប្តីដូចជាឪពុកទុកខ្លួនឯងដូចជាកូនឬដូចជាម្ដាយភរិយាដែលទុកប្តីដូចជាកញ្ជះខ្លួនឯងជាចវាយព្រះអង្គរៀបរាប់ហើយព្រះអង្គរាប់ទាំង7នឹងចប់ហើយព្រះអង្គសួរម្នាក់នាងសុជាតាភរិយា7ប្រការនេះតើនាងជាភរិយាមួយណាទាល់ហ្មងដឹងឆ្លើយមួយណាញោមបើឯងវាកាចអញ្ចឹងព្រះដឹងដឹងតែឯងកាចអញ្ចឹងអញ្ចឹងឯងមានតែទុកប្តីរាល់ថ្ងៃដូចជាទាសកម្មករត្រូវជេរជេរត្រូវស្ដីស្ដីចឹងថ្វាយអង្គមព្រះអង្គបបិទ្ធព្រះអង្គចាប់ពីពេលនេះតទៅខ្ញុំព្រះអង្គឈប់ធ្វើខ្លួនឯងជាចវាយនាយទុកប្តីដូចជាអ្នកបម្រើហើយបដិបត្តិប្តីទុកដូចជាឪពុកខ្លួនឯងទុកដូចជាជាម្ដាយឃើញទេញាតិញោមបដិបត្តិប្តីទុកដូចជាជាបងប្រុសខ្លួនឯងធ្វើខ្លួនទុកដូចជាជាប្អូនស្រីចាប់ពីនឹងទៅស្លូតទៅញោមបានសម្រេចធម៌ទៅស្លូតតាំងពីនឹងដល់រហូតដល់រាល់ថ្ងៃនឹងស្លូតដល់ស្លាប់បាត់ទៅនឹងទៅណាផងស្លូតដល់រាល់ថ្ងៃនឹងទៅអញ្ចឹងបានន័យថានាងសុជាតាចៅគាត់កូនគាត់បាទចៅគាត់កូនគាត់ចៅទួតគាត់ទាំងអស់នេះគឺជាអ្នកដែលបរិបូរដោយគុណធម៌ទាំងអស់គ្នាបាទអត់មាននរណាលើសអត់មាននរណាខ្វះ តែដោយឡែកតែមួយណាតែសុជាតិតាមហើយហ្នឹងប៉ុន្តែក្រោយមកគឺត្រង់ភ្លឹងដូចគ្នាថ្ងៃមួយញាតិញោមនាងសុជាតិតាហ្នឹងគាត់ធ្វើដំណើរចូលមកស្ដាប់ពធនៅនឹងវត្តចេតពុនចូលមកសាកសួរធម៌ព្រះអង្គព្រះអង្គបញ្យលធម៌សម្ដែងធម៌អីចប់ពេលដែលសម្ដែងធម៌អីចប់បញ្យលធម៌អីចប់ក៏អរិតនីនិមន្តព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃទៅឆាន់នៅនៅផ្ទះវេលាស្អែកនិមន្តព្រះអង្គដល់ពេលនិមន្តព្រះអង្គទៅឆាន់វេលាស្អែកព្រះដ៏មានវិភាកព្រះអង្គទទួលដោយតណ្ហីភាពដោយសេចក្តីរីករាយថាស្អែកតថាគតនឹងទៅឆាន់នៅទីនោះហើយប៉ុន្តែស្អែកព្រលឹមឡើងញោមនៅក្នុងចម្ពូទ្វីបភ្លៀងភ្លៀងនឹងចម្លែកស្អែកព្រលឹមឡើងភ្លៀងចម្លែកគឺភ្លៀងនោះមហាភ្លៀងញោមបាទនេះដែលក្នុងទ្វីបទាំង4នឹងទ្វីបណាក៏តែមានទឹកភ្លៀងដែរហើយក្នុងមួយចម្ពូទ្វីបនឹងកើតមានតែម្ដងគត់ភ្លៀងនឹងភ្លៀងចម្លែកនឹងចឹងព្រះសាស្តាក៏ព្រះអង្គអនុញ្ញាតភិក្ខុទាំងឡាយចូលអ្នកស្រង់ទឹកចុះភ្លៀងនេះមិនងាយមានទេក្នុងចម្ពូទ្វីបដល់ពេលដល់វេលានាងវិសាខានឹងក៏ឲ្យទាសីមកនិមន្តព្រះភិក្ខុសង្ឃពីវត្តទៅស្រាប់បច្ច័យដល់វាចំពេលភ្លៀងនឹងនាងនឹងមកចំលោកពងស្រង់ទឹកហើយលោកស្រង់ទឹកស្រាប់តនុយស៊ីវិលទាំងអស់ញាតិញោមយល់ទេតនុយស៊ីវិលយល់ហ្នឹងហើយតនុយស៊ីវិលទាំងអស់ព្រោះវាអត់ស្បង់អត់ជពោអីសបោចឹងក៏ដល់អនុញ្ញាតឲ្យភិក្ខុសង្ឃស្រង់ទឹក500អង្គ1000អង្គនោះគឺតនុយស៊ីវិលទាំងអស់8ប្រការនោះកើតចេញអំពីខ្ញុំព្រះអង្គជ្រះថ្លាអំពីព្រឹកមិញនេះខ្ញុំព្រះអង្គឲ្យទាសីទៅនិមន្តព្រះភិក្ខុសង្ឃក៏ឃើញថាព្រះអង្គអនុញ្ញាតឲ្យភិក្ខុសង្ឃស្រង់ទឹកខែវស្សាពេលស្រង់ទឹកអត់មានអីផ្លាស់ដូច្នេះកើតនៅចិត្តជ្រះថ្លាទើបបានខ្ញុំព្រះអង្គសុំពរ8ប្រការបើពិតព្រះអង្គដល់ចម្រើនទី1ខ្ញុំព្រះអង្គសុំវសិកាវសិកៈសារកៈគឺរាល់ពេលដែលខែវស្សាខ្ញុំព្រះអង្គសុំប្រគេននៅសម្ពុតនេះដល់ភិក្ខុសង្ឃចាប់តាំងពីពេលនេះរហូតដល់ជីវិតខ្ញុំព្រះអង្គខ្សែនេះទី1ទី2អកន្តកផាត់អកន្តកផាត់គឺផាត់សម្រាប់ភិក្ខុសង្ឃដែលនិមន្តមកដល់ជាលោកអកន្តកៈទី3គឺកមិកផាត់គឺផាត់ដែលសម្រាប់លោករៀបនឹងចេញដំណើរទៅឆ្ងាយទី4គឺកិលានផាត់គឺធ្វើសម្រាប់ភិក្ខុសង្ឃដែលមានជំងឺទី5កិលានុបដ្ឋាកៈផាត់គឺផាត់សម្រាប់អ្នកដែលថែរក្សាអ្នកជំងឺទី6គឺកិលានភេសជ្ជៈសំប្រគេនព្រះភិក្ខុសង្ឃនៅភេសជ្ជៈនេះទី7ធុវយាគូគឺសំប្រគេនបបរចាប់ពីថ្ងៃនេះតទៅនិងទី8ឧត្តកៈសារកៈប្រគេនសម្ពុតសាដកសម្រាប់ភិក្ខុនីសង្ឃពរទាំង8នេះគឺសុំមកជីវិតញោមអើញាតិញោមលឺដែរលឺដែរសុំនេះសុំអត់មួយថ្ងៃនេះសុំប្រគេនមកជីវិតចាប់ពីថ្ងៃនាងសុំនេះគឺសុំធ្វើរហូតដល់អស់ជីវិតអត់មានធ្វើមួយថ្ងៃទេលែងចង់ធ្វើស្អែកអត់ទេឥឡូវអាត្មាពន្យល់ប្រាប់ញាតិញោមក្នុងសេចក្តីហ្នឹងដែលគាត់សុំទី1វសិកសាដកៈគឺរាល់ខែវស្សាមុនចូលវស្សាសុំប្រគេនភិក្ខុសង្ឃគ្រប់ព្រះអង្គក្នុងក្រុងសាវត្ថីញោមញោមរត់បោះក្រុងសាវត្ថីមិនដឹងប្រមាណពាន់ប្រមាណម៉ឺនអង្គទេប៉ុន្តែសុំប្រគេនទាំងអស់ឲ្យតែចិត្តដល់ចូលវស្សាគឺខ្ញុំព្រះអង្គសុំរាប់ថានឹងប្រគេនភិក្ខុសង្ឃព្រោះអីព្រោះខែវស្សាត្រូវទៅទឹកភ្លៀងជោគជាំនិមន្តទៅណាមកណាត្រូវទៅទឹកដោយទឹកភ្លៀងចឹងភិក្ខុសង្ឃគ្មានអីផ្លាស់ប្ដូរទៅវិញទៅមកឃើញការលំបាកដូចជាការស្រង់ទឹកពីព្រឹកមិញត្រូវមកស្រង់ទឹកត្រូវស្រាតត្រូវអីអញ្ចឹងមិនសមរម្យជាបព្វជិតឡើយចឹងខ្ញុំព្រះអង្គប្រគេននេះសម្រាប់លោកស្រង់ទឹកកាលណាលោកស្រង់មានរបស់ផ្លាស់ប្ដូរទៅវិញទៅមកគឺជាការគួរសមណាស់ចឹងបបិទ្ធព្រះអង្គដល់ចម្រើន ខ្ញុំព្រះអង្គសុំប្រគេននេះគឺចាប់ពីថ្ងៃនេះរហូតដល់ជីវិតខ្ញុំព្រះអង្គស្លាប់ណែញាតិញោមអស្ចារ្យទេអស្ចារ្យទេចាញោមមានសុំហើយនៅសុំលោកប៉ាឡោមកសុំហើយនៅទេប៉ុន្តែនេះស្មាននិយាយពីរឿងរបស់គាត់មួយទៀតអកន្តកភ័តអកន្តកភ័តហ្នឹងគឺលោកដែលនិមន្តមកពីឆ្ងាយហេតុអីបាននាងសុំប្រគេនលោកនិមន្តមកពីឆ្ងាយព្រោះសម័យព្រះនៅវេនៅចេតពុននេះកាលណាចេញភាសាមានភិក្ខុសង្ឃមកពីឆ្ងាយឆ្ងាយច្រើនណាស់បើព្រះព្រះអង្គគង់នៅចេតពុនភិក្ខុសង្ឃអង្គខ្លះមកពីអលវ័យភិក្ខុសង្ឃអង្គខ្លះមកពីកុសិនរាភិក្ខុសង្ឃអង្គខ្លះមកពីពរិណសីខ្លះមកពីកបិលភ័ព្វខ្លះមកពីរាជគ្រឹះខ្លះមកពីវេសលីចឹងបានន័យដល់មករកព្រះដ៏មានពភាជាអង្គម្ចាស់អញ្ចឹងលោកដែលនិមន្តមកនេះអត់ស្គាល់ផ្ទះញាតិញោមទេមិនស្គាល់វត្តទេតម្រាប់ទៅដើររកទីណាទីណាឃើញអាចហួសពេលឆាន់អាចមិនដឹងទៅឆាន់នៅណាចឹងបើពិតព្រះអង្គជាការងាយស្រួលខ្ញុំព្រះអង្គអនុគ្រោះដល់ភិក្ខុសង្ឃដែលនិមន្តមកអំពីដែនដតីដតីឲ្យតែមកដល់ទឹកដីសាវត្ថីសុំប្រគេនមុនគេបង្អស់មិនឲ្យនរណាប្រគេនឡើយនេះញោមអកន្តកភ័តចឹងឲ្យតែអង្គណាក៏ដោយឲ្យទៅដល់សាវត្ថីសួរលោកម្ចាស់បរិស័ទនឹងដឹងតែលោកម្ចាស់ឆាន់នៅថានៅទេចឹងលោកម្ចាស់និមន្តចូលទៅផ្ទះលោកយាយវិសាខានេះញោមចឹងគាត់រៀបចំភ័តនឹងសម្រាប់ភិក្ខុសង្ឃដែលនិមន្តមកថ្មីហើយនិមន្តឲ្យតែនិមន្តមកគឺបានឆាន់ចង្ហាន់បោះនាងវិសាខាហើយភិក្ខុសង្ឃណាញោមឲ្យទៅលឺឧបាសិកាវិសាខានឹងភិក្ខុអង្គណាក៏ចង់ជួបគាត់ដែរភិក្ខុអង្គណាក៏សប្បាយប្រតិនឹងចង់ឃើញមុខរបស់លោកយាយវិសាខាព្រោះអីព្រោះឲ្យតែជួបឲ្យឆាន់អត់ដែលខ្វះញោមញោមអើយឆាន់អត់ខ្វះណានៅអង្គុយក្បែរលោកហ្នឹងហើយលោកម្ចាស់ឆាន់អានេះឆាន់នេះអស់ហើយលោកម្ចាស់ឆាន់អានេះទៀតឆាន់អានេះអស់ហើយលោកម្ចាស់ឆាន់អានេះទៀតទៅក្រែងលោសុខភាពល្អឆាន់អានេះហើយលោកម្ចាស់ឆាន់អានេះទៀតទៅក្រែងលោសុខភាពល្អនៅតែក្បែរលោកអញ្ចឹងតែយើងឥឡូវអត់ទេប្រគេនហើយប្រុចប្រគេនហើយប្រុចតែប៉ះសិតតែដាច់ប្រគេនបាបប្រគេនហើយមិនប៉ះទេដឹងចេះពីណាមកញោមបើឲ្យតែប្រគេនហ្នឹងដល់មិនលេងទៅប៉ះទៅហ្មងញោមអាត្មាឧទាហរណ៍បើចង្ហាន់នឹងអត់ញោមយកមកប្រគេនមានតែមួយស្រាក់ក្បែរក្បែរដៃលោកចឹងចេះឆាន់អស់ចុះដូចខែជុំអីញោមខែជុំអង្គុយហ្នឹងចង្ហាន់អាច2ម៉ែត្រតញោមមែនទេញោមធ្លាប់ឃើញណា2ម៉ែត្រតើពេលឆាន់ហ្នឹងលោកគួរច្រត់ដៃទៅលូករបស់ញោមអា2ម៉ែត្រហ្នឹងដល់ហើយអត់ហើយលោកចង់ឆានតែនឹងប៉ុន្តែក្នុងចិត្តគិតចង់អាបុក7នឹងដល់ប៉ុន្តែ2ម៉ែត្រឯនោះហើយទៅឈោងចំតិតយកហ្មងប៉ុន្តែបើអីប្រាប់ញោមតែញោមអាត្មាចង់ឆានអានោះវាដូចជាចង់ពេកចឹងជាគិតគិតលេបទឹកមាត់ចោលឆានអាក្បែរក្បែរហ្នឹងទៅអាឡសឡអានងសឡត្រាយត្រហុងប៉ុន្តែចង់អាបុក7គេអត់យកមកឲ្យវាឆ្ងាយពេកហើយយើងចំតិតទៅយកត្រូវឲ្យបាត់លោកឲ្យតែឆាននេះលូកដៃឲ្យផុតចេះត្រូវឲ្យបាត់ណាញោមអត់មានតែមកឆ្លងចេះទេគឺអាអង្គុយនេះគឺអត់ឲ្យផុតទេនៅហ្នឹងតែក្បែរក្បែរហ្នឹងតែលោកយាយវិសាខាលើកអានេះដាក់អានេះលើកអានេះដាក់អានេះហើយអានេះលោកម្ចាស់ឆានហើយឆានអានេះម្ដងហើយលោកម្ចាស់ឆានឆាននេះលោកម្ចាស់មុនមកពីឆ្ងាយមិនដែលស្គាល់ទឹកដីសាវត្ថីនេះលោកម្ចាស់ឆានតែឆ្ងាញ់អានេះរបស់សាវត្ថីនេះរបស់នេះនេះគេបញ្យល់អញ្ចឹងនៅហ្នឹងមិនដូចយើងប្រគេនេះប្រុចប្រគេនេះប្រុចយាយយ៉ាងកេញអូយ៉ាងកេញនេះបញ្ញាប់គ្មានណាចាំផ្ទះនោះទេវីគន្ធថ្វានិវេតយងសัพពេលោកកម្មយេសត្តាជីវន្តាហារហេមើលទេនោះលបងវត្តបាត់ណាមិនទាន់ទេចុះវិសាលាមកដល់លបងវត្តបាត់ទេនោះអាចារ្យអនុមោទនាយាយសាធុនៅក្រៅវត្តនេះក៏បញ្ញាពេកទៅញោមចាំប្រគេនប្រុចប្រគេនប្រុចប្រគេនប្រុចហើយចំណាំមើលអត់ខែជុំខែចូលឆ្នាំចឹងអត់មានបាននៅយ៉ាងកេញអីស្រួលដាក់ប្រុចដាក់ប្រុចទៅវិញបាត់តែលោកយាយវិសាខាមិនចឹងទេហើយយើងក៏មានតថិមួយយល់ប្រគេននេះទៅពាល់ដាច់ប្រគេននេះទៅពាល់បាបអានឹងវាខុសហេតុដែលនាំឲ្យដាច់ប្រគេនមានតែ7យ៉ាងទេតើ តែប្រគេនឲ្យដាច់យើងទៅពលហ្នឹងមានតែ7យ៉ាងទេឧទាហរណ៍របស់ហ្នឹងដែលប្រគេននេះភិក្ខុសម័យព្រះកាលណាប្រគេននេះភិក្ខុអស់ខ្លះឈួតបើឈួតយើងទៅពលទៅបើដាច់ប្រគេនណាញោមភិក្ខុហ្នឹងដែលប្រគេនស្រាប់តែប្រុសស្រាប់ទៅជាស្រីម្លេះអាហ្នឹងដាច់ប្រគេនចុះបើលោកអត់មានហេតុទាំង7យ៉ាងហ្នឹងផងមានអីត្រូវដាច់ប្រគេនគេអានេះដាក់អានេះលើកអានេះដាក់អានេះមកនៅនឹងសិនទៅ2 3ម៉ែត្រនោះណាលូកដល់ណាញោមណាហើយចង់ឆាន់លោកមានទៅចេះទឹកខ្សឹបប្រាប់ញោមឯណាមើលលោកមុនទៅបន់វត្តណាក៏ដោយភូមិណាក៏ដោយមានតែសួរញោមឯងញោមសឡនេះដូចប្រហុកច្រើនពេកហ៎មានតែសួរដែរដែរសួរដែរហេញោមនៅនេះមានគេបុកស្វាយទេដែរសួរដែរហេញោមសឡញោមដូចស្ទើប៊ីជេដែរសួរដែរអត់សុតដាក់អីឆាន់ហ្នឹងញោមដាក់អំបិលបុកឆាន់អំបិលបុកលុតបាទនិយាយទេនៅហ្នឹងក៏ចាំដល់វត្តចាំនិយាយឆាន់អំបិលបុកដាក់អីឆាន់ហ្នឹងស្រួលនិយាយណាស់ញោមតែអ្វីដែលជារឿងសំខាន់វាខុសវិន័យលោកចង់ឆាន់អីប្រាប់ហ្នឹងវាខុសតែយើងនៅហ្នឹងដឹងលើកអានេះដាក់អានេះទៅចាំលោកឆាន់ហើយចាំអញ្ជើញទៅចោះកុំអាលបញ្ញាពេកណាញោមណាចឹងបានភិក្ខុសង្ឃសម័យព្រះឲ្យតែឃើញលោកយាយវិសាខាហ្នឹងចង់ណាស់ញាតិញោមចង់ជួបផងហើយតែជួបគាត់ហ្នឹងរោគដែលអាពីទាំងបានហ្នឹងគឺជាហ្មងហ្នឹងអាម៉េចញោមជាហ្មងដោយតែនឹកឃើញបរិស័ទស្រឡាញ់ភិក្ខុសង្ឃឃើញទេចង់ឲ្យភិក្ខុសង្ឃហ្នឹងគង់នៅបានយូរហើយយើងគិតមើលនាងវិសាខាសំនឹងភិក្ខុសង្ឃលះបង់ជីវិតដើម្បីបួសមិនខុសទេញាតិញោមតែយើងវិញមួយឆ្នាំទៅទៅទៅអើតលោកម្ដងណែឌីកូនឆាន់ណាសបោម្លឹងម្លឹងកុំសឹកអីទៅពោលចំខែចូលឆ្នាំវាមិនសបោនឹងចំណុចទីប្រមាណទី3ទី4គិលានផាត់គឺធ្វើថ្នាំឱសថសម្រាប់ប្រគេនលោកចឹងនៅក្រុងសាវត្ថីឲ្យតែលោកអង្គណាឈឺទុកឲ្យនាងអ្នកព្យាបាលទាំងអស់ញោមនាងមានវិជ្ជបណ្ឌិតរបស់នាងហើយនាងចេះឆ្លាតណាស់ញោមចូលទៅដល់វត្តចេតពុនក៏ដោយទៅដល់វត្តពុព្វារាមក៏ដោយក្រោយពេលដែលស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធឯងនាងដើរតាមកុដញោមលោកម្ចាស់នៅកុដនេះមានអង្គណាឈឺប្រមាណអង្គទេលោកម្ចាស់អ្នកសួរអញ្ចឹងលោកអង្គខ្លះឧបាសិកាអាត្មារៀបរៀបដោយភាស័យនឹងកត់ទុកលោករៀបប្រាប់ឲ្យទៅពេទ្យនាំថ្នាំរៀបមកឧបាសិកាអាត្មាថ្ងៃនេះសឹងអត់លក់សមដឹងជាហេតុអីអូកើតជំងឺសឹងលក់ប្រកាសជាមានជំងឺចេះចេះមានអ្នកវិភាគជាមួយនឹងជំងឺនឹងទៀតចឹងដើរពីកត់មួយទៅកត់មួយតម្រុំនឹងនាងស្ដាប់ធម៌ចប់នាងដើរសួរតាមកត់ទាំងអស់ហើយដឹងថាលោកអាពីប្រមាណពេទ្យត្រូវនាងជួលមកដើម្បីដាក់ថ្នាំប្រគេនលោកជាទាំងអស់ទៀតញោមញោមអើយចឹងញាតិញោមទៅវត្តមានដែរសួរតាមកត់ដែរអត់លោកណាងាប់ងាប់មិនទៅអើឲ្យអញទេណាញោមដល់ឈឺណាឈឺទៅកូនអញកុំឲ្យទៅវាឈឺបានណាទៅដល់វត្តប្រគេនឲ្យចង្ហាន់ថ្វាយគុំព្រះឲ្យប្រុចហ្នឹងហើយលោកណាឈឺឈឺដល់លោកណាឆាន់បានបានរិះណារិះដល់ថ្ងៃមុនអាត្មានិយាយដើមញាតិញោមតិចចោះនិយាយដើមនិយាយដាក់មីក្រូហើយនឹងវិទ្យុឯណាញោមនំបញ្ចុកញោមនំបញ្ចុកហ្នឹងទឹកការីប៉ុន្តែមិនដឹងជាធ្វើខុសបច្ចេកទេសយ៉ាងម៉េចញោមយកទៅប្រគេនលោកពីថ្ងៃត្រង់នឹងគាត់ជ្រះថ្លាគាត់មិនមែនបំណងចង់តែធ្វើឲ្យយ៉ាងម៉េចទេប៉ុន្តែជ្រះថ្លាប៉ុន្តែថ្ងៃនោះលោកឆាន់ហើយស្រាប់ប្រយុទ្ធឡើងប្រគុណអត់មានតនេទាំងអស់ចេះប្រគុណនៅខាងលិចប៉ុស្តិ៍វិទ្យុហ្នឹងវាមាន5 6បន្ទប់ប្រគុណនៅខាងក្រោយកត់មួយទៀតវាមាន5 6បន្ទប់អាខាងជើងនោះទៀត5 6បន្ទប់រវល់ទាំងអស់គ្រប់ក្រាស់ព្រុសប្រាស់គ្រប់ក្រាស់ព្រុសប្រាស់រកហេតុឃើញនំបញ្ចុកសឡទឹកការីញោមដឹងខុសបច្ចេកទេសយ៉ាងម៉េចរីអស់មួយវត្តអត់តែគ្រូលោកអត់បានឆានហ្នឹងញោមអាហ្នឹងពេលខ្លះលោករៀបមកយប់ចឹងយើងត្រូវធ្វើម៉េចត្រូវសាកសួរមើលលោកម្ចាស់យ៉ាងនេះយ៉ាងនោះអាហ្នឹងរបស់លោកយាយវិសាខាគាត់ប្រកែចឹងយើងឥឡូវអត់ទេឈឺណាស់ឈឺទៅលោកឯងឈឺឈឺទៅណាញោមណារឿងរបស់លោកឯងទេមិនមែនរឿងរបស់កណាទេឈឺទៅងាប់ងាប់ទៅអានេះចំណុចទីប្រមាណចំណុចទី4បាទចំណុចទី5គិលានុបដ្ឋាយិកៈគិលានុបដ្ឋាកៈផាត់ ផុតនេះសម្រាប់ធ្វើជូនអ្នកប្រគេនអ្នកដែលនៅថែអ្នកជំងឺហេតុអីបាននាងចាំបាច់គិតដល់អ្នកថែអ្នកជំងឺទៀតដែលនាងយល់ថាភិក្ខុសង្ឃអង្គខ្លះលោកត្រូវមើលគ្នាអង្គនេះអាពាធលោកដែលនៅជាមួយគ្នាគឺត្រូវថែចឹងបើអាឡែងតែថែបានចង្ហាន់ណាឆាឧទាហរណ៍ថែមួយថ្ងៃរបស់ងាយលោកទៅបិណ្ឌបាតឯណាអត់ទេអញ្ចឹងត្រូវកាត់ចាត់ចែងចង្ហាន់សម្រាប់ប្រគេនលោកដែលខំថែព្រះអង្គដែលឈឺនឹងផងឈឺដាក់ថ្នាំហើយព្រះអង្គដែលនៅថែអ្នកជំងឺត្រូវមានចង្ហាន់សម្រាប់លោកទៀតសោះលោកទៅបិណ្ឌបាតឯនេះឯនោះដើម្បីលោកបានចង្ហាន់នេះមើលថែព្រះអង្គដែលឈឺបន្តទៀតឃើញឆ្លាតទេញាតិញោមញោមអើយហើយប្រគេននេះមិនមែនប្រគេនតែមួយថ្ងៃទេណាគាត់ថាម៉េចគាត់សួរសុំព្រះម៉េចថាម៉េចសុំមួយជីវិតទេញោមមួយជីវិតទៅមកចំណុចទី6គឺកិលានភេសជ្ជៈភេសជ្ជៈញោមភេសជ្ជៈនេះសុំប្រគេនព្រះភិក្ខុសង្ឃមួយជីវិតដូចគ្នាព្រោះល្ងាចលោកបានអីឆានអត់ទេចឹងត្រូវតែរកទឹកស្កររកទឹកអំពៅរកទឹកខ្មុំរកទឹកដោះគោខាប់ទឹកដោះគោរាវមែនទេញោមណោះយកមកប្រគេនភិក្ខុសង្ឃចឹងព្រលឹមឡើងនាងចូលវត្តមានរបស់ចង្ហាន់ពេលល្ងាចនាងចូលវត្តមានភេសជ្ជៈញោមញោមអើយមួយជីវិតណាណែមិនមែនតែខែជុំទេណាមួយជីវិតណាបាទហើយយើងពឹងតែខែជុំម្ដងហើយជុំចាំទៅទៀតទៅមើលគូតកំប៉ុងទឹកដោះគោហួសឌីឡេបាត់ហើយទៅកោះមកយកមកវាមានឯងចេះប្រគេនលោកហើយវាមានអ្នកដើរទិញទៅវិញញោមអង្គខ្លះក៏លោកលក់ទៅវិញទៅតែលក់ទៅវិញតែទៅដោះគោនោះវិលទៅសាដកនោះវិញទៅសាដកនោះក៏វាយចេញមកសាដកគេលោកវិញមកលោកលក់ទៅវិញវាយចេញមកវិញមកពុំទម្រាំបានកោះ3ឆ្នាំគុណវិលទៅវិលមកវិលទៅវិលមកស្រាប់តែកោះចង់ឆាន់ចាក់មកចេញខ្ញាហ្មងញោមវាចេញខ្ញាខាស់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 អាហ្នឹងតែឆាន់ទៅទេទៅនោះទៀតយល់ងាប់លោកទៀតមែនទេញោមមិនមានតែអញ្ចឹងមិនមានតែដើរទិញវិលទៅវិលមកវិលទៅវិលមកតែបើលោកអត់អីចាយញោមអត់ងាយធ្វើបន់អញ្ចឹងដល់លក់ខ្លះទៅដោះគោសាដកហ្នឹងវាមានអ្នកដើរទិញតាមវត្តណាញោមមកកញ្ចប់ហ្នឹង10000ឬក៏5000ស្បង់ហ្នឹងវាមាន3 4000អីចឹងទៅហើយស្បង់ទៅលក់ទៅបើតដាងមកឃើញដើមស្វាយទាំងអស់នឹងទុកស្លៀកទៅអីប្រហែលដើមស្វាយមើលឃើញតែស្លៀកទៅវាមិនដែលអត់ឃើញទេញោមណោះណាញោមណោះថាអញ្ចឹងទៅខ្មាស់ក៏ខ្មាស់ទៅធ្វើម៉េចអញ្ចឹងលក់ទៅ1500 2000ប៉ុន្តែលក់ទៅនោះវាអត់យូរទេតែមួយសន្ទុះវិលមកយើងវិញវិលទៅវិលមកវិលទៅវិលមកកុំឲ្យវាវិលពេកចោះទៅដោះគោទៅហួសឌីឡេបាត់ផុតកំណត់2011យកមកឆាន់2015អាហ្នឹងវាមិនចេញខ្ញាមែនទេញោមណោះហើយតែចេញខ្ញាឆាន់ទៅរីទៀតមែនទេញោមចឹងគាត់សុំប្រគេននៅភេសជ្ជៈនេះបើហើយនឹងថ្នាំភេសជ្ជៈហ្នឹងវាមានភេសជ្ជៈផងថ្នាំផងថ្នាំហ្នឹងគឺសម្រាប់លោកទាំងអស់ឲ្យតែឈឺគឺត្រូវការវិសាខាទាំងអស់បាទត្រូវការទំនុកម្រងថ្នាំហ្នឹងទាំងអស់ទីប្រមាណអីមិញញោមទី6ទី7ធុវៈយាគូយាគូគឺបបរបបរនេះលោកយាយវិសាខាសុំប្រគេនរាល់ថ្ងៃចាប់ពីពេលព្រឹកទៅគឺឆានបបរចឹងបានចម្រៀងមកគេថាពេលព្រឹកលោកសង្ឃឆានបបរអីសីស្លៀកសយ៉ាងម៉េចទៀតច្រៀងគេច្រៀងទៅមុខទៀតអាត្មាមិនដឹងទេហ្នឹងចឹងពេលព្រឹកលោកសង្ឃឆានបបរចុះហេតុអីបានមានចូលចិត្តចង់ប្រគេនបបរព្រះដ៏មានរាជត្រាស់សួរអញ្ចឹងនាងវិសាខាតបថាបោះពិតព្រះអង្គព្រះអង្គធ្លាប់សម្ដែងថាអានិសង្សរបស់អ្នកប្រគេនបបរមាន10យ៉ាងឯណោះព្រះសង្ឃអង្គខ្លះក៏ធ្លាប់សូត្រដែរណាញោមអានិសង្ស10យ៉ាងជាងខ្ញុំព្រះអង្គឃើញអានិសង្ស10យ៉ាងរបស់បបរដូច្នេះបានខ្ញុំព្រះអង្គចង់ប្រគេនបបរដល់ព្រះសង្ឃអស់មួយជីវិតចាប់ពីថ្ងៃនេះតទៅឃើញទេញាតិញោមញោមចឹងបបរអានិសង្ស10យ៉ាងណាញោមណានឹងអានិសង្ស10យ៉ាងបើប្រគេនលោកផងបបរហុំតបាយច្រើនពេកបបរកាពះក៏មិនស្រួលដែរណាញោមណាទី8ចិត្តចប់ហើយទី8គឺឧត្តកសារកៈសុំប្រគេននៅសម្ពុតសម្រាប់ព្រះភិក្ខុសង្ឃព្រះភិក្ខុនៃសង្ឃលោកស្រង់ទឹកនិងបិទបាំងការព្រោះអីដែលនាងយល់ថាកាលដែលនាងស្រីស្រីទៅស្រង់ទឹក តងូតទឹកនៅឯទន្លេតងូតទឹកនៅឯតពាំងប្រកាសជាឃើញភិក្ខុនីក្មេងៗហ្នឹងសើចចំអកអូយនាងឯងជឿនាងឯងនៅក្មេងទៅបួសធ្វើអីឃើញទេទៅបួសអត់មានកណាត់បិទបាំងកាយផងសឹកមកវិញមកកំបួសអ្នកមកធ្វើដូចយើងយើងចង់មានអាម៉ូតណាក៏បានអាម៉ូតណាក៏បាននាងឯងបួសធ្វើអីនាំឲ្យភិក្ខុនីបាក់សទ្ធានៃការបួសចឹងសូមប្រគេនដល់តកសាដាក់ដល់ភិក្ខុនីដែលទៅទៅបួសឲ្យព្រះអង្គភិក្ខុនីមានកណាត់រួមកាយគ្រប់គ្រប់ព្រះអង្គកុំឲ្យមានការកេរខ្មាស់និងការចំអកអំពីនាងស្រីស្រីដតីឃើញទេញាតិញោមគិតដល់ភិក្ខុនីទៀតផងពោ8ប្រការនេះនាងសុំអំពីព្រះសម្មាសម្ពុទ្ធធ្វើអស់មួយជីវិតចេះយើង8ហ្នឹងមានបានមួយណាទេបានត្រឹមមកអត់ណាញោមណាបានដែរបានខ្លះប៉ុន្តែមិនបានមួយជីវិតទេចឹងយើងតាំងចិត្តបើមិនបានមួយជីវិតក៏សុំតែបានពាក់កណ្ដាលជីវិតក៏បានមែនទេញោមណាបើមិនបានរាល់ថ្ងៃក៏សុំតែមួយខែម្ដងក៏បានមែនទេមែនមែនភេសជ្ជៈអីហ្នឹងយកទៅប្រគេនលោកចាំបាច់រាល់ថ្ងៃអីមួយខែទៅម្ដងឥឡូវញោមឧទាហរណ៍ញោមកមួយខែទៅម្ដងញោមនោះក៏តែមួយខែទៅម្ដងដែរចាំមកជឿវត្តឬមួយខែម្ដងដាក់វេនគ្នាហ៎ថ្ងៃនេះនិយាយឯងទៅខ្ញុំចាំស្អែកចាថ្ងៃនេះនិយាយឯងទៅស្អែកខានស្អែកខ្ញុំហើយបើវេនគ្នាម្លឹងម្លឹងញោមឲ្យលោករកពេលសឹកបានទេញោមណាញោមដល់បុណ្យនឹងអញ្ចឹងដែរបើចេះធ្វើបុណ្យរាល់ថ្ងៃឆ្លៀតសង្ឃទានសូត្រមន្តសង្ឃទានសូត្រមន្តទេសនាសង្ឃទានសូត្រមន្តទេសនាមិនជឿវត្តដូរគ្នាតែធ្វើអញ្ចឹងបុណ្យតែលោករហូតលោកមានពេលណាសឹកញោមតែរកសឹកស្អែករកស្អែកជាប់ទេយាយនោះហើយអត់បានសឹកចាំមើលខានស្អែកចាំតែខានស្អែករកសឹកយាយនោះមកមុនអើខានស្អែកមួយចាំសឹកតែដល់ពេលគេមុន3 4ខែមុនងាប់សឹកកើតទេបើសឹកទៅងាប់ចោលបនគេចាំមើលរួចឬមិនតនេទេមានពេលតនេអស់មួយខែចូលមួយខែអស់មួយឆ្នាំចូលមួយឆ្នាំញោមចឹងបានន័យថាធ្វើឲ្យលោករវល់ក៏រកពេលសឹកបានមែនទេញោមណាចឹងយ៉ាងឲ្យញោមពុទ្ធបរិស័ទមានពេលបំពេញបុណ្យយូរហើយបើមួយឆ្នាំធ្វើបុណ្យម្ដងដឹងដឹងធ្វើអីទេញោមម៉េះទៅរត់ម៉ូតូដប់ណាញោមណាទៅរត់ម៉ូតូដប់មកសំអានៅវត្តគេនិយាយដើមទៀតលោកចេះលោកចុះលោកចេះលោកចុះហោះលែងទៅនៅប្រចបាតតែ2ខែមុនប៉ាឡោសូត្រមុនកាទៀតរឿងហ្នឹងវាមានច្រើនប្រភេទចឹងប៉ុន្តែរឿងហ្នឹងនៅវែងឥឡូវដល់មកសុំស្លេះប៉ុណ្ណេះសិនសូមអនុមោទនានឹងការសម្ដែងពធទេសនាក្នុងប្រវត្តិរបស់លោកយាយឧបាសិកាវិសាខាឧបាសិកាទី2ស្លេះប៉ុណ្ណេះមានការលើកលោះខ្វះខាតទាំងណាសូមគុណចាស់ញាតិញោមមេត្តាខន្តីអភ័យទោសហើយសូមលើកបុណ្យកុសលបាមានៅទិសជូនឧបាសកស្រីហននិងយុវជនម៉ៅសំណាងព្រមនឹងញាតិកា7សន្តានរបស់ពុទ្ធបរិស័ទសូមអនុមោទនាត្រេកអរទទួលយកបុណ្យទាំងអស់គ្នាម្យ៉ាងទៀតគុណចាស់គ្រប់ព្រះអង្គញោមញាតិប្រុសស្រីក្មេងចាស់ទាំងអស់ទាំងនៅទីនេះទាំងតាមបច្ចុប្បន្នសូមបានសុខចម្រើនក្នុងព្រះពុទ្ធសាសនាគ្រប់ទិន្នវារាត្រីម្យ៉ាងទៀតទីបញ្ចប់នៃជាតិសូមបានរួចចាកទុក្ខគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអយ៉ាងសង្ឃពេលអ្នកសមត្តធម៌ទេសនាសម្ដែងអំពីប្រវត្តិឧបាសិកាវិសាខាសន្មតថាស្លេះប៉ុណ្ណេះសិនអេវ៉ាំង